បេះវាកុំឲ្យជប់ដីហើយណាបេះស្អាតហើយព្រីកល្មមមុនទឹកដងោកខ្ញុំបានឃើញទឹកដងោកដកអីកុំឲ្យជប់ជើងសັດនេះអូនសັດអើនេះនេះញោមដោះនឹងទឹកមាញ់ក្ដោបឡងទុកវាទីកាមុនអូបងប៉ះណៃនេះនៅក្រោយព្រះអូនេះមកជិះជិះញ៉ែលោយតែចប់នឹងមកចាលបមើលអត់ទេចាំក្រោយព្រះ